ខ្ញុំសូមស្វាគមន៍លោកអ្នកចូលមកក្នុងការសិក្សាព្រះបន្ទូលរបស់ព្រះតាមប្រព័ន្ធផ្សព្វផ្សាយសង្គម Channel YouTube គឺ Warun Lao Preset, Facebook គឺ New International Church, Instagram New Hitch ហើយ TikTok New Hope International Church សូមចូលមកកាន់ព្រះបន្ទូលរបស់ព្រះអរគុណដែលចូលរួមជាមួយខ្ញុំសូមចាំពីការនេះនៅពេលលោកអ្នកដាក់ព្រះបន្ទូលនៅក្នុងចិត្តហើយប្រតិបត្តិតាមព្រះបន្ទូលលោកអ្នកតែងតែរីកលូតលាស់នៅក្នុងជីវិតហើយជាលទ្ធផលគឺកាត់ឡើងដល់អស់អ្នកណាដែលយកព្រះបន្ទូលរបស់ព្រះទៅប្រព្រឹត្តតាមតោះជួបគ្នាក្នុងសេចក្តីបង្រៀនខ្ញុំចង់និយាយអំពីសេចក្តីស្រឡាញ់នៅថ្ងៃនេះជាថ្មីម្ដងទៀតយើងផលិតឈុតនៃសេចក្តីបង្រៀនឈ្មោះការរៀនស្រឡាញ់ដោយពិតត្រង់រៀនស្រឡាញ់ដោយពិតត្រង់ខ្ញុំបានអធិប្បាយប្រហែលជា12 13មេរៀនហើយសឹងតែមិនចាំតែយើងនឹងមើលទៅព្រះគម្ពីរហើយរៀនពីព្រះគម្ពីរពីរបៀបស្រឡាញ់ឲ្យពិតត្រង់តាមពិតការរៀនស្រឡាញ់គឺជាអ្វីមួយយ៉ាងដែលយើងត្រូវធ្វើអស់មួយជីវិតរបស់យើងរហូតដល់ពេលយើងទៅឋានសួគ៌ព្រះជាស្រីស្រឡាញ់ហើយបើយើងចង់រៀនពីព្រះយើងក៏ត្រូវរៀនឲ្យចេះស្រឡាញ់ដែរព្រោះព្រះជាស្ដេចស្រឡាញ់មិនស្រួលទេការដែលរៀនឲ្យចេះស្រឡាញ់ហើយក៏មិនស្រួលដែរក្នុងការអនុវត្តស្រឡាញ់ពីព្រោះអីសាវតារបស់យើងជាមនុស្សមានបាបយើងអាត្មានិយមយើងគិតតែពីខ្លួនឯងទាំងផ្នត់គំនិតទាំងឥរិយាបថអញ្ចឹងនេះជាអ្វីដែលយើងនៅតែរៀននៅតែលូតលាស់នៅតែពឹងអាងដល់ព្រះជាស្ដានៃព្រះវិញ្ញាណបរិសុទ្ធឲ្យចេះស្រឡាញ់ថែមទៀតខ្ញុំដឹងថាពេលលោកអ្នកកាន់តែមានសេចក្តីស្រឡាញ់លោកអ្នកកាន់តែសប្បាយព្រោះពេលដែលអ្នកស្អប់គេលោកអ្នកមិនសប្បាយទេលោកអ្នកនឹងឈឺបើលោកអ្នកចង់សុខភាពល្អត្រូវស្រឡាញ់សេចក្តីស្រឡាញ់ធ្វើឲ្យចិត្តអ្នកសុខហើយរីករាយថ្ងៃនេះយើងនឹងរៀនអំពីគោលការណ៍មួយនៃសេចក្តីស្រឡាញ់ប្រកបណាស់ពេលដែលខ្ញុំអធិប្បាយរិច្ចសារនេះខ្ញុំនិយាយច្រើនអំពីប្តីប្រពន្ធព្រោះលោកអ្នករស់នៅជាមួយមនុស្សម្នាក់ក្នុងផ្ទះតែមួយប្តីប្រពន្ធជាគូអាពាហ៍ពិពាហ៍តែគោលការណ៍ដដែលដែលយើងនិយាយនៅថ្ងៃនេះអាចអនុវត្តនៅក្នុងគ្រួសារក្រុមជំនុំនៅកន្លែងធ្វើការនៅថ្នាក់រៀននិងក្រុមមិត្តសម្លាញ់ដូចជាលោកអ្នកមានក្រុមដែលលេងកូនគោលជាមួយគ្នាព្រោះយើងមានទំនាក់ទំនងជាមួយអ្នកដទៃហើយគ្រឹះនៃទំនាក់ទំនងនោះគឺស្រឡាញ់និងទុកចិត្តអញ្ចឹងទោះជាខ្ញុំនិយាយអំពីគ្រួសារអាពាហ៍ពិពាហ៍តែក៏អាចយកគោលការណ៍ដដែលនេះនៅក្នុងទំនាក់ទំនងជាមួយអ្នកដទៃផងដែរខ្ញុំនឹងចាប់ផ្ដើមនៅកូពីម៉ាកុសជំពូក3ខ25បើផ្ទះណាបែកបាក់ទាស់ទែងគ្នាឯងផ្ទះនោះពុំអាចឋិតថេរនៅបានទេបើគ្រួសារបើក្រុមជំនុំឬសហគមន៍ណាមួយមានការបែកបាក់ឆ្លោះទាស់ទែងគ្នាឯងនៅខាងក្នុងផ្ទះនោះផ្ទះនោះមិនអាចឋិតថេរបានឡើយទោះបីលោកអ្នកចូលចិត្តឬមិនចូលចិត្តចំនួនក្នុងអាពាហ៍ពិពាហ៍គឺមានន័យថាមិនអាចជៀសផុតមិនអាចកិច្ចចេញបានចំនួនក្នុងក្រុមជំនុំមិនអាចកិច្ចផុតបានចំនួននៅក្នុងមិត្តភាពជាមួយអ្នកដទៃគឺមិនអាចជៀសផុតព្រោះមនុស្សចេញមកពីសាវតាខុសគ្នាពេលបរិសម្នាក់ស្ត្រីម្នាក់កូនក្រមុំនិងកូនកំឡោះចូលមកជាមួយគ្នាហើយសច្ចាសម្រាប់អាពាហ៍ពិពាហ៍ពួកគេគួចចំណងរួមគ្នាដើម្បីឲ្យត្រឡប់ជាសាច់តែមួយពួកគេរួមជាមួយគ្នាពួកគេរួមជាមួយគ្នាមិនត្រឹមតែក្តីសង្ឃឹមរបស់គេអនាគតរបស់គេ
សុបិននិមិត្តចរិតលក្ខណៈសម្បត្តិល្អសក្តានុពលរបស់គេលក្ខណៈសម្បត្តិល្អជោគជ័យនឹងការសិក្សាអប់រំពួកគេរួមជាមួយគ្នាត្រឡប់ជាតែមួយតែពួកគេក៏រួមជាមួយគ្នានៅការជឿចាប់ការភ័យខ្លាចភាពឥតខ្ចោះរបស់គេភាពខ្វះចន្លោះកំហុសភាពទន់ខ្សោយនិងអារម្មណ៍អតីតកាលនិងវប្បធម៌ខុសគ្នាប្រហែលជាលោកអ្នកជាអាស៊ីហើយរៀបការជាមួយបរិសុទ្ធអាមេរិកអញ្ចឹងលោកអ្នករួមវប្បធម៌ខុសគ្នាពីរមកជាមួយគ្នារាប់ទាំងភាសាដែរលោកអ្នករួមមកជាមួយគ្នាហើយសំបីតែសញ្ជាតិដូចគ្នាក៏ដោយអ្នកគ្រូដាចេញមកពីប្រភេទនៃគ្រួសារមួយហើយខ្ញុំក៏មកពីគ្រួសារមួយទៀតយើងខុសគ្នាម៉ាក់និងប៉ារបស់គាត់តាមរបៀបមួយម៉ាក់និងប៉ាខ្ញុំរបៀបមួយហើយពេលយើងរួមជាមួយគ្នាវ៉ាវយើងមានការប៉ះទង្គិចពីព្រោះយើងផ្គុំភាពផ្លែកគ្នាមកជាមួយគ្នាមែនហើយល្អណាស់មែនខ្ញុំបានទៅហានីមូននៅសៀតលខ្ញុំនឹងអ្នកគ្រូដាធ្វើដំណើរទៅជប៉ុនហើយមក Los Angeles ហើយយើងទៅហានីមូននៅ Disneyland អញ្ចឹងហើយបានជាខ្ញុំចូលចិត្តវិលទៅ Disneyland ដើម្បីរំលឹកខ្ញុំអំពីរាត្រីទឹកឃ្មុំហើយក្រោយពីនេះមកយើងក៏មកសៀតលហើយក្រោយពេលយើងមកផ្ទះវិញហើយយើងឬអីវ៉ៃអីវ៉ាន់របស់យើងក្រោយពីហានីមូនដ៏អស្ចារ្យមកយើងក៏ចាប់ផ្ដើមបើកកញ្ចប់រៀងខ្លួនមកហើយយើងក៏ចាប់ផ្ដើមរកឃើញគឺរកឃើញគឺការរកឃើញរឿងដែលមិនសប្បាយរឿងដែលមិនអស្ចារ្យនិស័យបាបនិងភាពអាត្មានិយមរបស់យើងម្នាក់ៗរបៀបដែលយើងគ្រប់គ្នាទាំងអស់មានភាពខ្ចោះហានីមូនចប់ត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះក្រោយពីនោះមកតថភាពនៃជីវិតចាប់ផ្ដើមកាត់ឡើងជួនកាលអ្នកគ្រូដាននឹងខ្ញុំតែងតែនិយាយជាក្នុងនាមជាគ្រូគង្វាលនៃក្រុមជំនុំពេលមានគេចូលមកគេថាអូយើងស្រឡាញ់ក្រុមជំនុំនេះយើងស្រឡាញ់ស្ដីបង្រៀនរបស់អ្នកហើយអ្នកគ្រូដាននឹងខ្ញុំមើលមុខគ្នាទៅវិញទៅមកនេះគឺជាអំឡុងពេលហានីមូនហើយក្រោយ 4-5 ឆ្នាំប្រហែលជាគេចេញពីពីនេះទៅដឹងប្រហែលជាគេលែងចូលចិត្តយើងទៀតពីព្រោះគេប្រឈមនឹងចំនួនខ្លះនៅទីនេះអញ្ចឹងតែងតែមានអំឡុងពេលហានីមូនហើយក្រោយពេលដែលយើងរើវ៉ាលីនៃចំនួនទាំងអស់នោះចេញមកអារម្មណ៍នៃភាពតែមួយក៏ចាប់ផ្ដើមរសាយចេញហើយចំណងនោះក៏ចាប់ផ្ដើមរលាជំនួសឲ្យចំណងតឹងអ្នកក៏ចាប់ផ្ដើមឃ្លាតចេញពីគ្នាព្រោះពេលដែលយើងរស់នៅក្នុងផ្ទះតែមួយយើងនឹងលាតត្រដាងបញ្ហាឯកជនរបស់យើងពេលដែលយើងជួបមនុស្សខាងក្រៅនៅថ្ងៃអាទិត្យយើងក៏ហាយតែអ្នកមិនដឹងអ្វីដែលនៅក្រៅឆាកនៅឯផ្ទះនោះទេតើគេធ្វើអីបញ្ហាឯកជនកាត់ឡើងក្នុងផ្ទះឬទម្លាប់អាត់កំបាំងដូចជាអ្នកខ្លះអត់ងូតទឹក3ថ្ងៃអាត់កំបាំងដែលអត់ងូតទឹក3ថ្ងៃអូខ្ញុំរៀបការជាមួយតាប៉ែនេះទៅងូតទឹកទៅថ្ងៃនេះអូខ្យល่ะដេកបាញ់ងូតទឹកឯងអញ្ចឹងអ្នកក៏ចាប់ដើមរកឃើញទម្លាប់អាត់កំបាំងហើយនៅពេលនោះខ្ញុំចង់និយាយទៅកាន់លោកអ្នកថាស្វាគមន៍ចូលមកកាន់គ្រួសារមនុស្សជាតិដែលមានបាបព្រោះគ្មានប្តីណាគ្រប់លក្ខក៏គ្មានប្រពន្ធណាគ្រប់លក្ខដែរតែពេលជាមួយគ្នាវ៉ាវភ្យុះនៃជីវិតចាប់ផ្ដើមចូលមកលបងអ្នកបង្ហាញអំពីឫសគល់ភ្យុះនៃជីវិតអាចជារឿងស្ថានភាពលំបាកខាងលុយកាក់អាចជារឿងតម្រូវការការងាររឿងសុខភាពចំនួនរឿងសាច់ថ្លៃ
អូអត់ចូលចិត្តប៉ាអ្នកឯងអត់ចូលចិត្តម៉ាក់អ្នកឯងអត់ចូលចិត្តបងប្អូនអ្នកឯងរឿងសាច់ថ្លៃក៏ចាប់ផ្ដើមកាត់ឡើងហើយការនេះបន្ថែមសម្ពាធនិងកម្ដៅមកលើអាពាហ៍ពិពាហ៍ហើយភាពខ្វែងគំនិតក៏ចាប់ផ្ដើមបំបែកចេញចំនួនក៏ចាប់ផ្ដើមផ្ទុះឡើងចំនួនក៏ចាប់ផ្ដើមកាត់ឡើងក្នុងគ្រួសារការឆ្លោះប្រកែកការឈឺចាប់ហើយអ្នកក៏ចាប់ផ្ដើមគិតពីរឿងលែងគ្នាហើយអ្នកក៏ចាប់ផ្ដើមគិតថាអូរៀបការជាមួយនេះខុសហើយប៉ុន្តែត្រូវយល់ថាតែគ្មានវាលស្មៅខៀវខ្ចីនៅកន្លែងណាទៀតទេអ្នកទៅរៀបការជាមួយអ្នកផ្សេងជួបរឿងដដែលទៀតលោកអ្នកមិនមែនជួបរឿងនេះតែម្នាក់ឯងទេគ្រប់គូសកលនៅលើផែនដីរាប់ទាំងលោកគ្រូវ៉ារុននិងអ្នកគ្រូដាដែរសុទ្ធតែប្រឈមនឹងរឿងនេះរឿងនៃចំនួននិងការខ្វែងគំនិតខ្លះរស់រៀនទៅបានខ្លះទៀតក៏អត់រស់រៀនទៅកើតហើយក៏លែងលះអញ្ចឹងថ្ងៃនេះយើងនឹងរៀនអំពីសេចក្តីស្រឡាញ់ដោះស្រាយចំនួនយើងនឹងរៀនពីទស្សនៈព្រះគម្ពីរពីរបៀបដោះស្រាយចំនួនក្នុងអាពាហ៍ពិពាហ៍ក្នុងទួនាទីក្រុមជំនុំជាមួយគ្នាជាក្រុមឬកន្លែងធ្វើការឬក្នុងរង្វង់ខាងកិច្ចការវះកាត់ដែលជួយគ្នាជាក្រុមមានអ្នកនៅខាងនេះមានអ្នកនៅខាងនោះជួយកិច្ចការនេះជួយកិច្ចការនោះតើខ្ញុំអាចដោះស្រាយចំនួននៅក្នុងក្រុមការងារខ្ញុំយ៉ាងម៉េចចឹងខ្ញុំចង់ប្រាប់លោកអ្នកកុំឲ្យគិតថាការដែលធ្វើជាសិស្សរបស់ព្រះយេស៊ូវគ្រីស្ទឬការធ្វើជាគ្រីស្ទបរិស័ទនឹងរុញចំនួនទាំងអស់នេះចេញពីអាពាហ៍ពិពាហ៍លោកអ្នកនិងជីវិតលោកអ្នកអស់នោះឡើយលោកអ្នកប្រឈមនឹងចំនួនអស់មួយជីវិតលោកអ្នកលោកអ្នកមិនអាចជៀសផុតទេតែរបៀបដែលអ្នកដោះស្រាយបញ្ហាដោយវាងវៃជារឿងសំខាន់តាមព្រះគម្ពីរអ្នកនឹងមិនអាចជៀសផុតពីចំនួនបានទេអស់មួយជីវិតលោកអ្នកតែរបៀបដោះស្រាយចំនួនគឺបើលោកអ្នកដោះស្រាយចំនួនដោយវៃឆ្លាតនិងដោយជោគជ័យតាមពិតការល្អនោះគឺលោកអ្នកនឹងចេញពីចំនួនមកកាន់តែរឹងមាំកាន់តែសប្បាយរីករាយកាន់តែរឹងមាំកាន់តែមានពរព្រោះលោកអ្នកចេះដោះស្រាយជាមួយវារាល់ពេលដែលអ្នកចេញផុតពីចំនួនមួយដោយជោគជ័យទំនាក់ទំនងនឹងកាន់តែរឹងមាំជាងមុនហើយការនេះត្រូវធ្វើការរួមគ្នាទាំងសងខាងដីនិងប្រពន្ធត្រូវតែធ្វើការនោះចង្អាយបានជាខ្ញុំចង់លើកទឹកចិត្តទាំងប្តីទាំងប្រពន្ធឲ្យទៅព្រះវិហារជាមួយគ្នាស្ដាប់ស្ដីអធិប្បាយជាមួយគ្នាបើក YouTube ហើយស្ដាប់ជាមួយគ្នាដើម្បីឲ្យលោកអ្នកមានផ្នត់គំនិតតែមួយជាមួយនឹងគោលការណ៍ដូចគ្នាក្នុងព្រះគម្ពីរហើយអាពាហ៍ពិពាហ៍ភាគច្រើនត្រឡប់ជាបាក់បែកអាក្រក់ពីលភាគច្រើនគឺចេញពីបញ្ហានេះគឺកំដៅនៃចំនួនក្នុងគ្រួសារអាចជារឿងចំនួនខាងលុយកាក់របៀបចាយលុយគូសកលជាច្រើនបែកបាក់ដោយព្រោះតែរឿងលុយកាក់ឬរបៀបចិញ្ចឹមកូនរបៀបចំណាយពេលចំនួនកាត់ឡើងក្នុងគ្រប់អាពាហ៍ពិពាហ៍អ្វីកាត់ឡើងនៅពេលដែលអាពាហ៍ពិពាហ៍ចាប់ផ្ដើមមកប៉ះទង្គិចអាពាហ៍ពិពាហ៍អ្វីដែលកាត់ឡើងនៅពេលនោះអំណួតរបស់អ្នកចាប់ផ្ដើមខ្លាំងតាមវិធីខ្ញុំមិនមែនតាមវិធីអ្នកខ្ញុំត្រូវអ្នកឯងខុសពេលចំនួនកាត់ឡើងអំនួតចាប់ផ្ដើមងើបឡើងជាអតិបរមានៅពេលនោះដែលអំនួតវាឡើងដល់កំពូលកំហឹងរបស់អ្នកក៏កាន់តែក្តៅឡើងអ្នកក៏ចាប់ផ្ដើមស្រែកហើយមួម៉ៅហើយពេលដែលអារម្មណ៍កំហឹងត្រឡប់ជាក្តៅឡើងបន្ទាប់មកកាន់តែមានភាពអាត្មានិយមហើយអ្នកចាប់ផ្ដើមវិនិច្ឆ័យគ្រប់រឿងអ្នកចាប់ផ្ដើមវិនិច្ឆ័យប្តីប្រពន្ធ
ឬមិត្តសម្លាញ់ឬអ្នករួមការងារហើយអ្នកគិតអំពីថាខ្ញុំត្រូវអ្នកឯងខុសរបៀបខ្ញុំមែនរបៀបអ្នកឯងអាត្មានិយមចាប់ផ្ដើមងើបឡើងពីអាត្មានិយមហើយនៅពេលនោះពាក្យសម្ដីចាប់ផ្ដើមនឹងផ្ទុកទៅដោយពឹសពុលខ្លាំងបំផុតឈឺចាប់បំផុតពាក្យសម្ដីចាប់ផ្ដើមខំហើយធ្វើឲ្យមនុស្សឈឺចាប់ជំវិញលោកអ្នកហើយបន្តមកទៀតតើអ្វីទៅជាការបន្ទាប់អាក្រោយពីអ្នកនិយាយខុសហើយជាពាក្យដែលពឹសពុលបំផុតមកនោះក៏ចាប់ផ្ដើមធ្វើការសម្រេចចិត្តដកអាក្រក់បំផុតក្នុងជីវិតហើយបរាជ័យក៏ចូលមកចឹងហើយបានជាយើងត្រូវដឹងពីរបៀបដោះស្រាយចំនួនលោកអ្នកដឹងទេជួនកាលគ្រីបបសាទយើងមកពិហាថ្វាយបង្គំនឹងអាទិត្យយើងស្ដាប់ស្រីអធិប្បាយល្អអូលោកអ្នកមានអារម្មណ៍ថាថ្មកំពុងតែបញ្ចូលហើយធុងប្រេងដែលអស់ប្រេងនោះក៏ចាប់ផ្ដើមបំពេញប្រេងពេលអ្នកទៅផ្ទះវិញនៅល្ងាចថ្ងៃអាទិត្យអ្នកអប់គ្នាទៅវិញទៅមកអូអស់ចាណាហើយនៅថ្ងៃច័ន្ទមានថ្ងៃមួយដ៏ល្អប៉ុន្តែនៅថ្ងៃអង្គារទំនាក់ទំនងរបស់អ្នកក៏ចាប់ផ្ដើមរអិលធ្លាក់ជ្រុះដែលសានអព្រោះអ្នកចាប់ផ្ដើមមានចំនួនដែលមិនអាចគ្រប់គ្រងបានដែលវាត្រួតត្រាលើទំនាក់ទំនងរបស់អ្នកហើយទាំងប្តីទាំងប្រពន្ធអត់បានយកជើងជន់ប្រាំងដល់តែអញ្ចឹងទៅចេះតែជន់ហ្គែធ្លាក់ជ្រុះដូងធ្លាក់ទៅដល់បាតជ្រុះហើយនៅថ្ងៃអង្គារអ្នកអត់ងាកមើលមុខគ្នាចឹងហើយបានជាយើងត្រូវមកថ្ងៃអាទិត្យដើម្បីនឹងបញ្ចូលធម្មពលឡើងវិញដើម្បីមកដោះស្រាយចំនួននៅក្នុងគ្រួសារបងប្អូនប្រុសស្រីហើយយ៉ាងไรបានជាយើងត្រូវរៀនពីសេចក្តីស្រឡាញ់ព្រោះដំណោះស្រាយសម្រាប់ចំនួននៅក្នុងគ្រួសារក្នុងក្រុមជំនុំនៅកន្លែងធ្វើការសហគមន៍លោកអ្នកគឺសេចក្តីស្រឡាញ់របស់ព្រះហើយសេចក្តីស្រឡាញ់របស់ព្រះមកពីព្រះយេស៊ូវគ្រីស្ទព្រះវិញ្ញាណបរិសុទ្ធគ្រួសារគ្រីស្ទបរិសុទ្ធមានក្តីសង្ឃឹមក្នុងការរក្សាក្នុងការទ្រទ្រង់និងការលូតលាស់និងមានជោគជ័យច្រើនជាងគ្រួសារដែលមិនមែនគ្រីស្ទបរិសុទ្ធបើលោកអ្នកគ្មានព្រះយេស៊ូវនៅក្នុងផ្ទះវ៉ាវខ្ញុំសូមប្រាប់មនុស្សពីរនាក់នៅតែឆ្លោះគ្នារហូតព្រោះគេមិនយល់ពីរបៀបស្រឡាញ់ព្រះជាស្ដេចស្រឡាញ់អញ្ចឹងពេលដែលលោកអ្នកបាក់អស់ដែលស្រឡាញ់ចូលមកក្នុងចិត្តស្ដេចស្រឡាញ់គឺព្រះយេស៊ូវយាងចូលមកចុះចូលជាពោះព្រះញាណបរិសុទ្ធចុះចូលនឹងព្រះបន្ទូលព្រះស្ដេចស្រឡាញ់ឈានចូលមកក្នុងស្ថានភាពនោះចូលមកក្នុងចំនួនហើយស្ដេចស្រឡាញ់របស់ព្រះនឹងរំលឹកលោកអ្នកថាអាពាហ៍ពិពាហ៍របស់អ្នកមានតម្លៃពេកណាស់មិនត្រូវបណ្ដោយឲ្យចំនួនណាមកបំផ្លាញអាពាហ៍ពិពាហ៍របស់អ្នកឡើយស្ដេចស្រឡាញ់របស់ព្រះក្នុងចិត្តអ្នកហើយដោយព្រោះតែអ្នកស្រឡាញ់ព្រះលោកអ្នកត្រូវស្រឡាញ់ប្តីប្រពន្ធស្តីស្រឡាញ់នោះសំខាន់លើសជាងអ្វីដែលអ្នកឆ្លោះប្រកែកគ្នាអញ្ចឹងហើយបានជាខ្ញុំនិយាយជានិច្ចថាប្រពន្ធសបាយជីវិតសបាយខ្ញុំមិនឆ្លោះជាមួយអ្នកគ្រូដាពីរឿងបរិភោគអ្វីទៅកន្លែងណាចង់មើលភាពយន្តអីខ្ញុំអត់ឆ្លោះទោះជាខ្ញុំមិនចូលចិត្តក៏ដោយតែមិនសមនឹងឆ្លោះនៅអ្វីដែលប្រពន្ធចូលចិត្តព្រោះទំនាក់ទំនងរបស់ខ្ញុំជាមួយប្រពន្ធសំខាន់ជាងអ្វីដែលខ្ញុំចូលចិត្តការដែលស្រឡាញ់សំខាន់ជាងហើយពេលអ្នកមានសេចក្តីស្រឡាញ់នៅក្នុងចិត្តលោកអ្នកចាប់ផ្ដើមលោកអ្នកចាប់ផ្ដើមតម្លើងពួងខ្យល់ពេលប្រពន្ធចង់បានអីមួយពួងខ្យល់ចេញមកអូខេឡាអូនស្រឡាញ់ចង់បានអីក៏ដោយហើយអ្នកក៏ចាប់ផ្ដើមតម្លើងប្រព័ន្ធសុវត្ថិភាពដែលនឹងការពារអ្នកពីការឆ្លោះប្រកែក
ការជជែកដេញដោលក្តីសំអប់និងការមិនអត់ទោសការពៀភាពតែមួយរបស់អ្នកបើអ្នកអានទំនុកតម្កើងចំពោះ133ព្រះមានបន្ទូលថាយើងសន្យានឹងសហគមន៍នេះថាដល់គ្រួសារដល់ក្រុមជំនុំឬកន្លែងធ្វើការឬដល់មិត្តសម្លាញ់ចូលរួមជាមួយគ្នាដោយចិត្តព្រមព្រៀងទ្រង់នឹងបង្ហូរព្រះពរភាពស្រស់បោះនឹងប្រេងតាំងជោគជ័យនៅក្នុងសហគមន៍នោះហើយមិនតែប៉ុណ្ណោះទ្រង់មានបន្ទូលថាអញនឹងបង្គាប់ឲ្យព្រះពរធ្លាក់លើអ្នកហើយនឹងជីវិតជារៀងរហូតប្រមាណអ្នកចង់បានជីវិតប្រមាណអ្នកចង់បានព្រះពរក្នុងគ្រួសារក្នុងអាពាហ៍ពិពាហ៍ចង្អាយបានជាអរិយចូលចិត្តបំបែកអ្នកចេញហើយនាំឲ្យមានចំនួនឆ្លោះទាស់តែងនឹងការបែកបាក់ដើម្បីឲ្យលោកអ្នកខកព្រះពររបស់ព្រះហើយចំនួនឲ្យការរស់នៅអាយុវែងបែរជាស្លាប់មុនអាយុព្រោះអ្នកនៅតែឆ្លោះនៅតែស្អប់គ្នាពេលនោះមហារាជចូលមកសម្ពាធក៏ចូលមកទាស់តែពេលអ្នកដើរដោយសេចក្តីស្រឡាញ់ដើរដោយចិត្តព្រមព្រៀងព្រះមានបន្ទូលថាជីវិតនៅជាប់ជាមួយអ្នកព្រះពរនៅជាមួយអ្នកអញ្ចឹងហើយបានសំខាន់ណាស់ដែលត្រូវរៀនឲ្យចេះសង្ការរូបរួមឲ្យចេះដោះស្រាយចំនួនតាមពិតសេចក្តីពិតនោះគឺព្រះគម្ពីរចែងនៅរ៉ូមជំពូក8ខ28គឺព្រះគង់ក្នុងគ្រប់ទាំងអស់ធ្វើការសម្រាប់ជាស្តីល្អដល់អស់អ្នកណាដែលស្រឡាញ់ទ្រង់និងអស់អ្នកដែលដើរតាមគោលបំណងទ្រង់អញ្ចឹងហើយបានជាគោលសារសំខាន់នោះគឺស្រឡាញ់ព្រះហើយពេលអ្នកស្រឡាញ់ព្រះនោះអ្នកចេះស្រឡាញ់អ្នកដទៃហើយហើយពេលអ្នកស្រឡាញ់ព្រះអស់អ្នកដែលស្រឡាញ់ព្រះនឹងធ្វើតាមបំណងទ្រង់ហើយស្រឡាញ់អ្នកដទៃរួមទាំងអាពាហ៍ពិពាហ៍លោកអ្នកពេលអ្នកស្រឡាញ់ព្រះព្រះមានបន្ទូលថាទ្រង់នឹងធ្វើការគ្រប់ទាំងអស់គឺទាំងការល្អនិងការអាក្រក់រួមទាំងចំនួនផងគ្រប់ទាំងចំនួនបើអ្នកដើរដោយដែលស្រឡាញ់ទ្រង់នឹងបង្វែរស្ថានភាពទាំងអស់ឲ្យទៅជាល្អហើយប្រសើរជាងមុនអញ្ចឹងគូសកអាពាហ៍ពិពាហ៍ដែលចេះដោះស្រាយយ៉ាងឆ្លៀវឆ្លាតអំពីចំនួនរបស់គេច្រើនតែទទួលផលជាទំនាក់ទំនងដែលកាន់តែជិតស្និទ្ធឡើងកាន់តែទុកចិត្តគ្នាឡើងកាន់តែស្និទ្ធស្នាលហើយរីករាយនឹងភាពតបជាប់យ៉ាងស្និទ្ធស្នាលជាងមុនព្រះប្រើការអវិជ្ជមាននោះបង្វែរឲ្យទៅជាស្តីល្អអញ្ចឹងពេលអ្នកប្រឈមនឹងចំនួនហើយដោះស្រាយឲ្យត្រឹមត្រូវលទ្ធផលដែលចេញមកនឹងបានកាន់តែប្រសើរជាងមុនតែសំណួរនោះគឺតើយើងនឹងដោះស្រាយចំនួននោះនៅក្នុងអាពាហ៍ពិពាហ៍ក្នុងក្រុមជំនុំនៅកន្លែងធ្វើការនៅក្នុងក្រុមយ៉ាងដូចម្តេចអាចនៅក្នុងក្រុមសិស្សដែលធ្វើគម្រោងផ្សេងផ្សេងរួមជាមួយគ្នាតើយើងនឹងដោះស្រាយចំនួនបែបណាឥឡូវនេះយើងចូលទៅរកដំណោះស្រាយហើយកន្លងមកនេះគ្រាន់តែជាស្ដេចផ្ដាំប៉ុណ្ណោះយើងត្រូវប្រឈមនឹងចំនួនអូខេអញ្ចឹងនេះគឺជាផ្លូវនៃជីវិតបើអ្នកកត់សម្គាល់ក្នុងជីវិតនេះក្នុងលោកនេះព្រះបង្កើតមនុស្សជាតិហើយវិទ្យាសាស្ត្រមកពីព្រះអញ្ចឹងព្រះមានច្បាប់ធម្មជាតិគោលការណ៍ធម្មជាតិព្រះមានច្បាប់ខាងវិទ្យាសាស្ត្រមានច្បាប់ខាងសុខភាពបើអ្នកបរិភោគអាហារមិនល្អអ្នកនឹងមានជំងឺអញ្ចឹងបើអ្នកនៅតែផឹកស្រាខួរក្បាលអ្នកនឹងអន់ថយអ្នកនឹងមានជំងឺវង្វេងពេលអ្នកមានអាយុ60ឆ្នាំបើអ្នកនៅតែជក់បារី
ច្បាប់ខាងវិទ្យាសាស្ត្រឬច្បាប់ខាងសុខភាពគឺថាអ្នកនឹងមានមហារីកក្នុងសួតអ្នកនឹងមានសម្ពាធឈាមខ្ពស់ហើយអ្នកនឹងដាច់សរសៃឈាមកាំងបេះដូងនិងបញ្ហាខួរក្បាលជក់បារីមិនល្អទេជាតិនីកូទីនបំផ្លាញជីវិតអ្នកនេះគឺជាច្បាប់ខាងវិទ្យាសាស្ត្របើអ្នកនិយាយថាអូខ្ញុំមិនបាច់ធ្វើតាមច្បាប់អីទេអញ្ចឹងឡើងទៅអាគារខ្ពស់ហើយលោតទម្លាក់ចុះពីអាគារមើលអ្នកនឹងឃើញថាច្បាប់ខាងវិទ្យាសាស្ត្រអំពីទំនាញផែនដីតើពិតឬមិនពិតអូខេបើអ្នកនិយាយថាខ្ញុំអត់ត្រូវការច្បាប់អីទេអត់ទេយើងត្រូវធ្វើតាមច្បាប់របស់ព្រះយើងត្រូវធ្វើតាមគោលការណ៍និងការណែនាំរបស់ទ្រង់អញ្ចឹងយើងនឹងមើលទៅគូលណែនាំចេញពីព្រះគម្ពីរឥឡូវនេះពីរបៀបរក្សាការពីនិងដោះស្រាយចំនួននៅក្នុងគ្រួសារកន្លែងធ្វើការក្នុងក្រុមជំនុំក្នុងក្រុមតូចក្នុងសហគមន៍យ៉ាងដូចម្តេចអញ្ចឹងដើម្បីឲ្យធ្វើដូច្នោះបានយើងត្រូវតាំងច្បាប់ខាងសុខភាពឡើងអំពីការប្រស្រ័យតាក់ទងនិងការតបភ្ជាប់យើងត្រូវមានច្បាប់មានគោលការណ៍និងមានវិធានអំពីការតបភ្ជាប់ឬក៏យើងហៅថាគោលណែនាំរបៀបដែលយើងចូលទៅប្រធានបទនីមួយៗចំនួនក្នុងអភិភិពាឬក្នុងក្រុមជំនុំក្រុមជំនុំនេះមិនដែលបែកបាក់គ្នាទេពួកចាស់ទុំនិងគ្រូកងវិលមិនដែលឆ្លោះឬក៏បែកបាក់34ឆ្នាំកន្លងមកនេះលោកអ្នកលឺអំពីតពិហិបែកបាក់ពិហិបែកបាក់យើងមិនដែលមានទេទាំងខ្ញុំទាំងពួកចាស់ទុំរបស់យើងហើយគ្រូកងវិលនៅទីនេះអ្នកដឹកនាំទាំងអស់នៅតែស្រឡាញ់គ្នាទៅវិញទៅមកហើយយើងនៅតែមានចិត្តព្រមព្រៀងចឹងហើយបានជាសមាជិកនៃក្រុមជំនុំនេះមានពរណាស់ព្រោះការរួបរวมនាំព្រះពរពេលអ្នកដឹកនាំមានការរួបរวมគ្នាក្រុមជំនុំទាំងមូលបានពរប្រជាជនបានពរព្រោះយើងចង់រក្សាការរួបរวมដូចគ្នាបើខ្ញុំនិងអ្នកគ្រូដាមានចិត្តព្រមព្រៀងយើងដោះស្រាយបញ្ហារាល់ពេលយើងនឹងបានពរហើយកូនចៅយើងនឹងបានពរចឹងហើយបានជាយើងត្រូវរៀនឲ្យចេះសង់ការរួបរวมហើយឲ្យចេះដោះស្រាយចំនួនអញ្ចឹងយើងនឹងចូលទៅប្រធានបទក្តៅនិងចំនួនដោយការកំណត់ព្រំដែននិងគូលណែនាំដែលព្រះប្រទានមកយើងហើយខ្ញុំចង់ប្រាប់លោកអ្នកពីគូលណែនាំ2នៅថ្ងៃនេះទី1ឈ្មោះថាគូលណែនាំខ្ញុំទី2យើងហៅថាគូលណែនាំយើងសូមមើលទៅរូបភាពបុរសនិងស្ត្រីដែលស្រែកដាក់គ្នាទៅវិញទៅមកអរិយរូបមួយទៀតកំតាន់បង្ហាញរូបនេះអូត្រូវហើយអូខេលោកអ្នកច្បាស់ហើយពេលដែលចំនួនកាត់ឡើងពេលដែលប្តីប្រពន្ធតម្លើងសម្លេងដាក់គ្នាហើយឆេះដុំដាក់គ្នាទៅវិញទៅមកឥឡូវនេះយើងមើលទៅកាន់គូលណែនាំសូមមើលទៅកាន់រូបទី1ព្រំដែនយើងខ្ញុំនិងប្រពន្ធខ្ញុំខ្ញុំនិងក្រុមខ្ញុំយើងត្រូវមានវិធានថ្ងៃសៅរ៍ខាងមុខនេះយើងនឹងមានមង្គលការមួយពិធីមង្គលការហើយខ្ញុំសង្ឃឹមថាគូនេះកូនកំឡោះនិងកូនក្រមុំអង្គុយជាមួយគ្នាហើយចុះហត្ថលេខាថាយើងឯកភាពនឹងច្បាប់នេះអូខេខ្ញុំនឹងផ្ដល់ឲ្យអ្នកខ្លះនៅច្បាប់យើងហើយច្បាប់នេះព្រំខណ្ឌនេះគូលណែនាំនេះអ្នកត្រូវស្ដាប់តាមអ្នកត្រូវធ្វើតាមហើយបើអ្នកមិនធ្វើតាមគឺដូចជាអ្នកដែលលុតចុះពីអាគារខ្ពស់ចុះទៅដីហើយមិនត្រឹមតែប៉ុណ្ណោះពេលដែលម្នាក់ទៀតមិនព្រមធ្វើតាមច្បាប់ឬគូលណែនាំនេះម្នាក់ទៀតអាចនឹងនិយាយដោយទន់ភ្លន់ដោយសុភាពថាអេអ្នកឃ្លាតចេញពីគូលណែនាំហើយឥឡូវនេះសូមវិលចូលមកគូលណែនាំជាមួយគ្នាវិញតែយើងអាចធ្វើចឹងបានអត់ដែលពុនធ្វើចឹងបានអត់អូខេចឹងខ្ញុំនឹងបង្ហាញគូលណែនាំខ្លះនៅទីនេះសម្រាប់គោលការណ៍យើង
ច្បាប់យើងការនេះខ្ញុំនិយាយអំពីប្តីនិងប្រពន្ធតែយើងក៏អាចប្រើគោលការណ៍ផ្សេងទៀតសម្រាប់សហគមន៍ក្រុមជំនុំឬកន្លែងធ្វើការដែរទី1យើងនឹងមិននិយាយពាក្យលែងគ្នាងាត់ឈឹង2យើងនឹងមិននឹកឡើងពីរឿងចាស់រឿងដែលមិនជាប់តាក់ទងពីមុនទៀតឡើយហេតុអីនៅពេលដែលមានចំនួនកើតឡើងឬអារឿងចាស់តាំងពី20ឆ្នាំមុនមកទាំងអស់នឹកចាំតើឯងបានធ្វើអញ្ចែមួយចុះមួយ5 10ឆ្នាំមុនណានៅចាំអត់100ឆ្នាំមុនណាអ្នកឯងធ្វើអញ្ចែនោមយករឿងចាស់ដែលមិនជាប់តាក់ទងមកទាំងអស់ទី3យើងនឹងមិនឆ្លោះគ្នានៅមុខគេឬនៅមុខកូនរបស់យើងឡើយសូមឲ្យកូនវាចូលដេកសិនទៅរួចហើយចាំនិយាយគ្នា4យើងនៅរកពេលមួយនៅខាងក្រៅបើចំនួននោះឈានទៅរកកម្រិតនៃការបែកបាក់អញ្ចឹងនៅពេលដែលការឆ្លោះប្រកែកនឹងចាប់ផ្ដើមកាន់តែអាក្រក់ហើយខ្ញុំគិតថាយើងគួរតែញែកខ្លួនដាច់ដោយឡែកពីគ្នាចេញទៅអធិដ្ឋានហើយអានគម្ពីរហើយឲ្យព្រះវិញ្ញាណទ្រង់បំពេញហើយអធិដ្ឋានពីសារតីអធិដ្ឋានពីសារតីដើរឃ្លាតពីគ្នាសិនទៅប្រពន្ធទៅបន្ទប់នោះហើយម្នាក់ទៀតទៅបន្ទប់មួយនោះហើយអានគម្ពីរអធិដ្ឋានចំណាយពេលហើយជ្រៀងចម្រៀងថ្វាយបង្គំចង់នៅជាមួយត្រង់ឬក៏ជាងចម្រៀងព្រះត្រង់ល្អដល់ខ្ញុំហើយចាំចូលមកនិយាយគ្នាវិញហើយមួយទៀតចំណុចទី5យើងនឹងមិនប៉ះពាល់គ្នាតាមរបៀបដែលនាំឲ្យឈឺចាប់ឡើយមើលទៅរូបនោះមើលយើងនឹងមិនពាក់ស្នាប់ដៃហើយចេញការ៉ាតេនោះឡើយដាក់ប្តីប្រពន្ធឡើយកុំប៉ះពាល់គ្នាទៅវិញទៅមកតាមរបៀបដែលឈឺចាប់ឡើយទី6យើងនឹងមិនចូលទៅដេកទាំងខឹងគ្នាឡើយទី7បរាជ័យមិនមែនជាជម្រើសទោះជាយ៉ាងម៉េចក៏ដោយយើងនឹងដោះស្រាយការនេះហើយនឹងដោះស្រាយចំនួនឲ្យឆាប់តាមដែលអាចធ្វើទៅកើតនេះហើយជាគោលណែនាំយើងខ្ញុំជឿថាគ្រប់ទាំងគូសកអាពីពីពីបើខ្ញុំគួរតែធ្វើកដាស់មួយហើយឲ្យគ្រប់គ្នាមកសញ្ញេហើយរក្សាទុកនៅក្នុងពាហិរគ្រប់គូសកលអញ្ចឹងពេលណាដែលឆ្លោះគ្នាខ្ញុំផ្ញើក្រដាស់នេះយកទៅឲ្យមើលមកហេនៅចាំអត់ធ្វើចឹងបានអត់ប្រហែលជាលោកគ្រូ Brenda ហើយនឹងធំគួរតែសញ្ញេមុនគេនេះហើយគោលការណ៍នៃពាក្យយើងយើងគួរតែធ្វើតាមនៅក្រុមជំនុំយើងក៏យើងមានគោលណែនាំដែរនេះជារបៀបដែលយើងជួបគ្នាក្នុងចំណោមក្រុមការងារទី1ក្នុងក្រុមជំនុំយើងមិនតម្លើងសំឡេងស្រែកដាក់គ្នាទី2បើមនុស្សម្នាក់និយាយម្នាក់ទៀតនៅក្នុងក្រុមបិទមាត់សិនហើយស្ដាប់ទី3វិធាននៃពាក្យយើងបើយើងមានចំនួនក្នុងការសម្រេចចិត្តសូមឲ្យយើងអធិដ្ឋានហើយស្វែងរកព្រះហើយរកមើលអ្វីដែលពិសេសសម្រាប់សហគមន៍មិនមែនសម្រាប់ខ្លួនយើង4ពេលដែលយើងព្រមព្រៀងគ្នាក្នុងចំណោមអ្នកដឹកនាំក្រុមជំនុំទោះជាខ្ញុំនិយាយថាកំហំហ
ហើយអ្នកដតីទៀតនិយាយថាខៀវហើយម្នាក់ទៀតថាសតែក្រោយពេលដែលយើងបានសម្រេចចិត្តទាំងអស់គ្នាថាពណ៌សហើយយើងទាំងអស់គ្នាថាអាមែនហើយយើងនឹងមិននិយាយរឿងចាស់ទៀតហើយបន្តទៅមុខថាសអត់មានបៃតងអីទៀតទេយើងបានយល់ស្របគ្នាហើយយើងទាំងអស់គ្នាចាប់ដៃព្រមព្រៀងទោះជាគំនិតរបស់ខ្ញុំក្រហមគំនិតរបស់អ្នកសតែយើងទាំងអស់គ្នាស្របថាសគឺយើងទៅមុខក្នុងពោះសអត់ជជែកគ្នាទៀតអត់និយាយដើមអត់និយាយពីក្រោយខ្នងទៀតនេះហើយជារបៀបដែលយើងប្រើនៅក្នុងក្រុមជំនុំនេះរយៈពេល34ឆ្នាំនេះមកហើយហើយកើតការមិនដែលបែកបាក់ព្រោះយើងមានគោលណែនាំសហគមន៍យើងត្រូវការគោលណែនាំគ្រួសារគោលណែនាំយើងនិងគោលណែនាំសហគមន៍អាមែនឥឡូវនេះព្រមដែរខ្ញុំលោកអ្នកខ្លួនឯងខ្ញុំលោកអ្នកត្រូវអនុវត្តទួលនៅការនេះដោយខ្លួនឯងលោកអ្នកត្រូវយល់គោលការណ៍ព្រះគម្ពីរគោលការណ៍ខ្ញុំគ្រប់គ្នាថាខ្ញុំគ្រប់គ្នាថាខ្ញុំនឹងធ្វើការនេះទី1យ៉ាកុបជំពូក1ខ19បងប្អូនស្ងួនភ្ញាអើយចូលឲ្យគ្រប់គ្នាបានឆាប់នឹងស្ដាប់ក្រនឹងនិយាយហើយយឺតនឹងខឹងដែរគោលការខ្ញុំទី1ខ្ញុំនឹងស្ដាប់សិនមុននឹងនិយាយចំលោះនឹងត្រូវបានដោះស្រាយបើអ្នកព្រមស្ដាប់កុំចេះតែនិយាយអ្នកសួរសំណួរតើអ្វីកើតឡើងហេតុអីមានចិត្តជ្រួលច្រាលស្ដាប់សិនដើម្បីឲ្យយល់ហើយពេលអ្នកធ្វើដូច្នោះអ្នកមានឱកាសនឹងឈ្នះចម្បាំងហើយព្រោះអ្នកមិនសន្និដ្ឋានជាមុនអ្នកព្យាយាមយល់ពីអ្នកម្ខាងទៀតប្រហែលជាអ្នកមានការយល់ច្រឡំមិនតែប៉ុណ្្នឹងទេពីអ្នកស្ដាប់មានន័យថាអ្នកលើកអង្តែនឡើងពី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 ហើយអ្នកស្ដាប់ព្រះវិញ្ញាណបរិសុទ្ធអ្នកទទួលព័ត៌មានពីដៃគូអ្នកពីអ្នករួមការងារហើយព្រះវិញ្ញាណបរិសុទ្ធនឹងមានបន្ទូលមកអ្នកនៅពេលជាមួយគ្នាតើអ្វីកើតឡើងសូមប្រទានប្រាជ្ញាដល់ខ្ញុំការយល់ដឹងដើម្បីឲ្យខ្ញុំអាចឆ្លើយត្រូវខ្ញុំនឹងផ្ដល់ដំណោះស្រាយត្រឹមត្រូវព្រោះបើអ្នកនៅតែនិយាយអ្នកអត់បានឮពីព្រះទេហើយអ្នកក៏មិនបានឮពីម្នាក់ទៀតដែរអញ្ចឹងបិទមាត់ស្ដាប់អ្នកម្ខាងទៀតហើយស្ដាប់ទៅព្រះក្នុងពេលជាមួយគ្នាហើយបិទមាត់បន្តិចសិនទៅដរាបតតែព្រះវិញ្ញាណបរិសុទ្ធប្រាប់ពីអ្វីដែលអ្នកត្រូវនិយាយបើអ្នកអាចធ្វើអញ្ចឹងបានអ្នកអាចដោះស្រាយជម្លោះបានយ៉ាងលឿនអាមែនគ្រប់គ្នាថាខ្ញុំនឹងស្ដាប់សិនមុននឹងនិយាយម៉ាថាយជំពូក7ខ3នេះគឺគោលណែនាំទី2ហេតុអ្វីបានជាអ្នកមើលឃើញកំតិចនៅក្នុងភ្នែកបងប្អូនរបស់អ្នកតែមើលមិនឃើញធ្នឹមបងប្អូនស្គាល់ធ្នឹមទេធ្នឹមគឺឈើដែលគៀបផ្ទះឈើទាំងដុលនៅក្នុងភ្នែករបស់ខ្លួនដូច្នេះគោលការណ៍ខ្ញុំទី2គឺខ្ញុំនឹងដោះស្រាយជាមួយនឹងបញ្ហាផ្ទាល់ខ្លួនរបស់ខ្ញុំជាមុនសិនហើយប្រែចិត្តហើយនិយាយថាសុំទោសជំនួសឲ្យការតតាំងជឿខ្ញុំចុះរាល់ចំនួនសុទ្ធតែមានបញ្ហាទាំងសងខាងបញ្ហាទៅវិញទៅមកអញ្ចឹងជំនួសឲ្យការទោសនឹងភាគីម្ខាងមុនឯងខុសឯងខុសខ្ញុំមិនត្រូវលោកអ្នកពិនិត្យមើលខ្លួនឯងមើលមកធ្នឹមក្នុងភ្នែកខ្លួនជាមុនអូប្រហែលជាខ្ញុំមួម៉ោងតិចហើយថ្ងៃនេះដោយរូបនឹងអញ្ចឹងជំនួសឲ្យការលើកដៃចង្អុលបែបនេះចង្អុលមកខ្លួនឯងមុនអូខេជាធម្មតាពេលអ្នកជជែកជាមួយនឹងប្តីប្រពន្ធតែងតែលើកម្រាមដៃលើកចេះឯងនឹងឯងនឹងឯងនឹង
សូមពិនិត្យមើលចិត្តខ្លួនឯងមុនរកបញ្ហាខ្លួនឯងមុនប្រែចិត្តហើយថាសូមទោសទទួលស្គាល់កំហុសមុនហើយពេលអ្នកហ៊ាននិយាយថាខ្លួនអ្នកជាអ្នកខុសសូមទោសការនោះឯងធ្វើឲ្យដៃគូឬមិត្តសម្លាញ់នឹងអត់មាននិយាយអីចេញមកកើតទេលោកអ្នកដូចជាដកកំភ្លើងចេញពីដៃរបស់គេចេញអញ្ចឹងគឺមានន័យថាគេអត់មានឱកាសកេះកៃទេគឺមានន័យថាគេត្រូវតែទម្លាក់អាវុធចុះហើយពីព្រោះអ្នកបាននិយាយថាសុំទោសខ្ញុំខុសមែនហើយមកខាងទៀតក៏នឹងនិយាយថាខ្ញុំក៏សុំទោសដែរត្រូវអត់អញ្ចឹងបញ្ហាគឺជារឿងដែលមិនចេះសុំទោសនឹងឯងជឿខ្ញុំទៅសុំទោសមុនទៅមកជុងទៀតនឹងស្ងប់ចិត្តហើយគេនឹងទម្លាក់កំភ្លើងចុះហើយអូខេឬក៏ព្រួយរបស់គេព្រោះអ្នកនិយាយសុំទោសការបន្ទាបខ្លួនជាកូនសោនេះជាចំណុចទី2មានតែព្រំដែនឬវិធានខ្ញុំទី1ស្ដាប់សិនកុំនិយាយស្ដាប់ទី2មើលខ្លួនឯងមុនប្រែចិត្តពីបាបនិយាយសុំទោសហើយសុំការអត់ទោសក្នុងទំនាក់ទំនងណាក៏ដោយអ្នកគួរតែនិយាយពាក្យបែបនេះរាល់ពេលខ្ញុំស្រឡាញ់អ្នកសូមអត់ទោសខ្ញុំហើយអ្នកជាមនុស្សសំខាន់សម្រាប់ខ្ញុំមានអីទៀតអត់ដែរបងសូមទោសអរគុណគ្រប់គ្នាថាខ្ញុំស្រឡាញ់អ្នកគ្រប់គ្នាថាខ្ញុំសូមទោសគ្រប់គ្នាថាសូមអត់ទោសខ្ញុំអូខេចំណុចទី3វិធានទី3សុភាសិតចំពុក15ខ1សុភាសិត15:1ពាក្យឆ្លើយតបដោយស្រទន់រំងាប់ស្តីក្រោធទៅតែពាក្យគំរោះគំរើយនាំឲ្យមានកំហឹងអញ្ចឹងពេលដែលអ្នកមានការជជែកគ្នាឬជជែកគ្នាក្នុងចំណោះយើងគួរតែនិយាយដោយស្រទន់ហើយទម្លាក់សំឡេងចុះកុំស្រែកកុំប្រើពាក្យអាក្រក់នេះជាការពិតនៃជីវិតពេលដែលអ្នកខឹងហើយស្រែកពីគេម្ខាងទៀតនឹងស្រែកដាក់វិញហើយពេលដែលអ្នកនិយាយដោយរៀបសារម្ខាងទៀតក៏នឹងស្ងប់ចុះដែរព្រោះមនុស្សចេះតែឡងទៅជ្រុងម្ខាងទៀតពេលម្នាក់ខឹងម្ខាងទៀតក៏ខឹងដែរចឹងបើកាន់តែបន្ទាបខ្លួនបើកាន់តែទន់ភ្លន់ហើយបង្ហាញភាពស្រទន់នៅសម្ដីទន់ភ្លន់នោះការប្រស្រ័យតាក់ទងគ្នានឹងកាន់តែមានប្រសិទ្ធភាពអញ្ចឹងសូមប្រើពាក្យទន់ភ្លន់ដាក់គ្នាទៅវិញទៅមកវិធានទាំង3នេះគ្រប់គ្នាថាទី1ស្ដាប់សិនទី2ពិនិត្យមើលខ្លួនឯងសិនសូមទោសទី3ប្រើពាក្យទន់ភ្លន់លោកអ្នកដឹងទេពេលមានចំនួនគឺអ្នកថាត់ក្នុងសមរភូមិហើយហើយយើងត្រូវឲ្យប្រកាសថាយើងមិនត្រូវប្រើចំបាំងបែបលោកីឡើយចំបាំងលោកីគឺលេងគ្នាដាក់ម្ដាយតម្លើងសម្លេងជេរបន្តិចហើយប្រឹងឆ្លោះតែយើងប្រើគ្រឿងសឹកមកពីព្រះវិញគឺស្រឡាញ់ដាវព្រះវិញ្ញាណប្រាជ្ញាពីព្រះវិញ្ញាណបរិសុទ្ធព្រះគុណស្រឡាញ់ហើយមេត្តាសូមប្រើអាវុធខាងវិញ្ញាណពីឋានសួគ៌យើងត្រូវបន្ទាបខ្លួនហើយយើងត្រូវដើរដោយដែលស្រឡាញ់រាល់ពេលចំនួនកាត់ឡើងក្នុងសហគមន៍ឬក្នុងផ្ទះយើងត្រូវធ្វើការសម្រេចចិត្តដោយសង់ស្ពាន
ជំនួសឲ្យការដុតស្ពានចោលយើងនឹងចេញឲ្យផុតពីចំនួននេះហើយយើងនឹងចូលទៅភាពដែលប្រសើរជាងមុនសូមជឿចុះគ្រប់ទាំងគូសកអពីពីពីតែងតែប្រឈមនឹងចំនួនខ្ញុំនិងអ្នកគ្រូដាជួបរាល់ពេលយើងមានការគិតខុសគ្នាសាវតាខុសគ្នាហើយយើងនិយាយហើយទីបំផុតត្រូវតែមានម្នាក់បន្ទាបហើយនិយាយថាអូខេធ្វើបែបនេះចុះហើយបន្តទៅមុខគ្មានចិត្តជូលវីងគ្មានការគុំគួនគ្នាយើងបន្តដំណើរជាមួយគ្នាក្នុងភាពតែមួយនឹងចិត្តព្រមព្រៀងរីហើយព្រះទ្រង់ឲ្យពរយើងស្ដេចឆ្លាញ់មិនតតាំងតែជានិច្ចកាលស័កសមនឹងខំប្រឹងឲ្យមានស្ដេចឆ្លាញ់ដើម្បីរក្សាស្ដេចឆ្លាញ់ក្នុងគ្រួសារដែលស្រឡាញ់មិនតតាំងតែស័កសមនឹងខំប្រឹងរក្សាស្ដេចឆ្លាញ់ក្នុងគ្រួសាររ៉ូមជំពូក12ខ16ចូលរស់នៅដោយសុខសាន្តជាមួយមនុស្សទាំងអស់ចុះមិនត្រូវមានអំនួតលោកអ្នកដឹងទេហេតុចម្បងក្នុងការឆ្លោះគ្នាគឺអំនួតខ្ញុំត្រូវអ្នកឯងខុសខ្ញុំប្រសើរជាងអ្នកឯងជាពិសេសបរិសុទ្ធអាស៊ីបរិសុទ្ធអាស៊ីបរិសុទ្ធអាមេរិកល្អណាស់អូខ្ញុំប្រាប់ទៅចុះព្រោះខ្ញុំជាមនុស្សអាស៊ីបរិសុទ្ធអាស៊ីខ្ញុំនឹងហើយអ្នកឯងត្រូវស្ដាប់ខ្ញុំខ្ញុំគិតថាបរិសុទ្ធអាមេរិកច្រើនតែបន្ទាបខ្លួនឥឡូវនេះសមាជិកជាជនជាតិអាមេរិកច្បាស់ជាស្រឡាញ់ខ្ញុំហើយប្រកាសមែនទម្លាក់អំនួតរបស់អ្នកចុះទៅហើយស្ដាប់ប្រពន្ធរបស់អ្នកទៅទម្លាក់អំនួតចុះក៏មានចិត្តអំនួតតែព្រមបន្ទាបខ្លួនជាមួយអ្នកដែលមានចិត្តទន់ទាបមិនត្រូវអួតខ្លួនឡើយក៏មានចិត្តអំនួតកុំឲ្យគិតថាខ្លួនឯងពិសេសសំណាក់មួយទៀតចែងថាចូលឲ្យមានគំនិតគិតដូចគ្នាទៅវិញទៅមកអញ្ចឹងសូមខំប្រឹងជាមួយគ្នាក្នុងនាមជាក្រុមហើយចូលទៅដល់ចំណុចមួយដែលអាចនិយាយថាមានគំនិតតែមួយទិសដៅតែមួយអូខេខ្ញុំចង់អានបទគម្ពីរខ្លះទៀតនៅទីនេះមុននឹងបញ្ចប់ស្រីអធិប្បាយឥឡូវនេះស្រីអធិប្បាយនេះបទគម្ពីរនេះនឹងអនុវត្តទៅកាន់សហគមន៍ណាក៏បានមិនត្រឹមតែគ្រួសារមិនត្រឹមតែនៅផ្ទះរបស់អ្នកតែគ្រប់កន្លែងក្រុមជំនុំក្រុមតូចម្យ៉ាងទៀតខ្ញុំពិតជាចង់លើកទឹកចិត្តលោកអ្នកឲ្យចូលទៅតាមក្រុមតូចហេតុអីព្រោះបើអ្នកមិនដែលចូលរួមក្រុមតូចអ្នកនឹងមិនដែលជួបចំនួនហើយអ្នកក៏នឹងមិនលូតលាស់ដើម្បីឲ្យលូតលាស់អ្នកត្រូវតែប្រឈមនឹងការលំបាកប្រមាណអ្នកដែលចង់ឲ្យកូនរបស់ខ្លួនលូតលាស់ដោយការនៅផ្ទះហើយមើលទូទស្សន៍រហូតអត់ទេលោកអ្នកចង់ឲ្យកូនចម្រើនលូតលាស់ដោយការទៅសាលាចូលរួមជាមួយមិត្តភ័ក្តិរៀនឲ្យចេះអត់ទោសមិត្តភ័ក្តិរៀនឲ្យចេះលះដំនៅពេលសិក្សាដូចគ្នាបើអ្នកមិនចូលរួមក្រុមតូចអ្នកមិនលូតលាស់តែពេលអ្នកចូលទៅក្រុមតូចអ្នករៀនស្រឡាញ់ដល់មនុស្សដែលមិនគួរឲ្យស្រឡាញ់រៀនឲ្យចេះអត់ទោសមនុស្សដែលធ្វើឲ្យអ្នកខឹងមនុស្សដែលមើលងាយអ្នករៀនឲ្យចេះធ្វើការល្អទៅកាន់មនុស្សហើយព្រះមានបន្ទូលម្ដងទៀតដែរខ្ញុំអានយ៉ូហានជំពូក13ខ34និងខ35ខ្ញុំឲ្យអវត្តមួយថ្មីដល់អ្នកដូចគ្នាគឺឲ្យអ្នករស់គ្នាស្រឡាញ់គ្នាទៅវិញទៅមកត្រូវឲ្យស្រឡាញ់គ្នាដូចជាខ្ញុំបានស្រឡាញ់អ្នករាល់គ្នាដែរមនុស្សទាំងអស់នឹងដឹងថាអ្នករស់គ្នាជាសិស្សរបស់ខ្ញុំដោយសារការដែលអ្នករស់គ្នាស្រឡាញ់គ្នាទៅវិញទៅមកលោកអ្នកមិនអាចស្រឡាញ់ដោយការអង្គុយនៅមុខកុំព្យូទ័រហើយមើល Facebook ឬ Instagram នោះទេលោកអ្នកត្រូវបង្ហាញមុខនៅក្នុងសហគមន៍ហើយស្រឡាញ់គ្នា
ចឹងហើយបានជាការប្រជុំក្រុមតូចសំខាន់ណាស់ដើម្បីឲ្យអ្នកអាចបង្ហាញស្ដេចស្រឡាញ់ដល់មនុស្សហើយគេស្រឡាញ់លោកអ្នកគឺអនុវត្តស្ដេចស្រឡាញ់តាមសកម្មភាពចូលទៅក្រុមតូចតែការចូលទៅក្រុមតូចហើយមិនត្រឹមតែប៉ុណ្្នឹងទេនៅក្រុមតូចអ្នកនឹងជួបចំនួនហើយអ្នករៀនពីរបៀបនិយាយគ្នាអ្នកកាន់តែចម្រើនឡើងពេលដែលអ្នកប្រឈមចំនួនប្រឈមនឹងការលំបាកមិនត្រឹមតែប៉ុណ្្នឹងគេនឹងអធិដ្ឋានឲ្យលោកអ្នកអ្នកអធិដ្ឋានឲ្យគេគឺជារបៀបដែលអ្នកចូលរួមនៅក្នុងសហគមន៍របស់ព្រះអូខេតែក្នុងជីវិតពិតនៅពេលដែលអ្នកប្រឈមនឹងចំនួនក្នុងពិហីតាមក្រុមតូចកន្លែងធ្វើការតើយើងគួរធ្វើម៉េចតាមពិតខ្ញុំសង្កត់ឃើញនៅក្នុងវប្បធម៌អាមេរិកគេអនុវត្តការនេះលើសជាងវប្បធម៌ថៃនិងវប្បធម៌អាស៊ីនៅក្នុងវប្បធម៌បរាណរបស់ខ្ញុំបើខ្ញុំមានចំនួនជាមួយគាត់ខ្ញុំដើរចេញហើយខ្ញុំរកមនុស្សមកក្រុមដើម្បីនិយាយប្រាប់គេថាឯងដឹងទេដាវីតអាក្រក់សំឈរខាងខ្ញុំគាត់អាក្រក់នោះហើយវប្បធម៌អាស៊ីវប្បធម៌អាស៊ីតែដើរកលឹងហើយមិននិយាយវប្បធម៌អាស៊ីតែងតែរកមនុស្សមកក្រុមដើម្បីគៀងគរគេហើយទោះជាមួយនឹងម្នាក់ទៀតរមមនុស្សមកក្រុមឲ្យនៅជាមួយអ្នកហើយនិយាយដើមនិយាយដើមបំបែកគ្នាតែមើលទៅវប្បធម៌ព្រះគម្ពីរវិញពេលអ្នកប្រឈមនឹងចំនួនហាក់ខ្ញុំសង្កត់ឃើញវប្បធម៌អាមេរិកគឺដូចនេះពេលដែលខ្ញុំមកអាមេរិកដំបូងខ្ញុំមានកំហុសខ្លះមេខ្ញុំហៅខ្ញុំភ្លាមម៉ាំមកនេះបញ្ហារបស់អ្នកជាត្រូវតែដោះស្រាយខ្ញុំចាំពេលខ្ញុំចូលរួម clinic នៅ Bellevue ជាងហៅថា Neurological Associate of Washingtonហើយខ្ញុំជាគ្រូពេទ្យវះកាត់ម្នាក់នៅទីនោះហើយខ្ញុំមានកំហុសមួយនៅការិយាល័យខ្ញុំខ្ញុំនៅក្នុងការិយាល័យកំពុងតែសរសេរក្នុងកុំព្យូទ័រហើយជាវាយខ្ញុំគឺម្ចាស់ក្រុមហ៊ុននឹងដើរចូលមកបិទទ្វារខ្ញុំចង់និយាយការមួយជាមួយអ្នកអូខេហើយគាត់បន្ទល់មកខ្ញុំភ្លាមហើយបញ្ហាសម្រាប់ខ្ញុំបដូរគាត់អត់មានទៅប្រាប់បុគ្គលិកលេខាធិការនិងដុកទ័រណាផ្សេងទៀតទេគាត់និយាយមកខ្ញុំផ្ទាល់អញ្ចឹងហើយម៉ាថាយ18ខ15ដល់ខ20ចែងថាប្រសិនបើមានបងប្អូនណាម្នាក់ប្រព្រឹត្តអំពើបាបចំពោះអ្នកឬក៏មិនស្របជាមួយចូលទៅប្រាប់អ្នកនោះឲ្យដឹងពីកំហុសរបស់គាត់ក្នុងពេលដែលមានតែអ្នកនិងគាត់ប៉ុណ្ណោះតែប៉ុណ្ណោះអត់និយាយដើមអត់គៀងគរប្រមូលគេឲ្យទាស់ជាមួយម្នាក់ទៀតនោះមិនតាមព្រះគម្ពីរទេនោះគឋាផ្លូវនរកផ្លូវឋានសួគ៌និយាយជាមួយគ្នាដោយផ្ទាល់អត់និយាយដើមអត់តតាំងអត់ឆ្លោះប្រកែកតរមមនុស្សមកក្រុមហើយទាស់ជាមួយអ្នកនោះឡើយបើគាត់ស្ដាប់អ្នកខ្ញុំស្ដាប់ជាវាយខ្ញុំជាវាយទាំងពីរនោះអ្នកនឹងបានបងប្អូននោះមកវិញបញ្ហាដោះស្រាយបានទម្លាក់ចុះនៅខាងក្រោមចប់ហើយបន្តទៅមុខតែបើគាត់មិនព្រមស្ដាប់អ្នកទេចូលនាំម្នាក់ឬពីរអ្នកទៀតទៅជាមួយម្នាក់ឬពីរអ្នកមិននាំក្រុមទាំងមូលហើយម្នាក់ឬពីរនាក់ត្រូវតែជាមនុស្សដែលមានភាពចាស់ទុំអាចជាមេឬនរណាម្នាក់ដើម្បីឲ្យគ្រប់ទាំងពាក្យមានការបញ្ជាក់ដោយភ័ស្តុតាងរបស់សាក្សី2ឬ3នាក់ប្រសិនបើគាត់មិនព្រមស្ដាប់អ្នកទាំងនោះត្រូវនាំរឿងនេះទៅប្រាប់ដល់ក្រុមជំនុំហើយបើគាត់នៅតែមិនព្រមស្ដាប់ក្រុមជំនុំទៀតត្រូវចាត់ទុកគាត់ដូចជាសះដតីឬជាអ្នកទាបប៉ុនចុះ
ខ្ញុំប្រាប់អ្នករកគ្នាជាប្រកាសថាអ្វីៗដែលអ្នកចង់នៅលើផែនដីឥឡូវនេះព្រះមេបន្ទូលអំពីការរួបរួមពេលលោកអ្នករួបរួមជាមួយគ្នាអធិដ្ឋានទៅព្រះលោកអ្នកនិយាយថាព្រះអង្គអើយសូមឲ្យអ្នកនោះបានជាសូមឲ្យអ្នកនោះមានការងារធ្វើអ្នកចង់អ្វីផែនដីនឹងចង់នៅឋានសួគ៌ឋានសួគ៌នឹងឆ្លើយតបការអធិដ្ឋានរបស់លោកអ្នកហើយអ្វីៗដែលអ្នកស្រាយនៅផែនដីនោះនឹងត្រូវស្រាយនៅឋានសួគ៌ដែរមួយទៀតខ្ញុំប្រាប់អ្នករួមគ្នាជាប្រកាសថាក្នុងចំណោមអ្នករួមគ្នាប្រសិនបើមាន2អ្នកនៅលើផែនដីតើព្រមព្រៀងយ៉ាងម៉េចគឺដោះស្រាយបញ្ហាព្រះនឹងមិនឆ្លើយតបការអធិដ្ឋានបើអ្នកនឹងប្រពន្ធឆ្លោះគ្នាអ្នកអធិដ្ឋានអត់ចម្លើយនៅក្នុងក្រុមបើអ្នកនៅតែឆ្លោះគ្នាព្រះនឹងមិនឆ្លើយការអធិដ្ឋានតែបើអ្នកព្រមព្រៀងទោះសូមអ្វីក៏ដោយនោះព្រះបិតារបស់ខ្ញុំដែលគង់នៅឋានសួគ៌នឹងសម្រេចឲ្យអ្នករាល់គ្នាជាមិនខានត្បិតទីណាមាន2ឬ3អ្នកជួបជុំគ្នាក្នុងនាមខ្ញុំនោះខ្ញុំក៏នៅទីនោះក្នុងចំណោមពួកគេដែរលោកអ្នកសំខាន់មើលអរិយវិភាយាមធ្វើគ្រប់យ៉ាងទាំងអស់ដើម្បីទាស់ជាមួយនឹងបទកម្ពីនេះម៉ាថាយ18អញ្ចឹងពេលឥឡូវទៅពេលអ្នកមានចំនួនជាមួយមិត្តភ័ក្តិក្នុងក្រុមតូចឬជាមួយបងប្អូនប្រុសស្រីអ្នកប្រហែលជាមិនយល់ស្របអង្គុយនិយាយជាមួយអ្នកនោះមុនសិនស្ដាប់សិនហេតុអីអ្នកធ្វើដូច្នេះមានហេតុអីទេហើយបើអ្នកមិនយល់ស្របគ្នាបានទេនាំរឿងហ្នឹងទៅគ្រូគង្វាលកុំនាំទៅអ្នកជឿថ្មីឬអ្នកមិនជឿនាំទៅលើគ្រប់គ្នាជាងអស់ឡើងលើទៅលើមានន័យថាមនុស្សដែលមានភាពចាស់ទុំឬអ្នកដឹកនាំឬទៅព្រះកុំនាំទៅក្រោមទៅក្មេងៗហើយប្រាប់កូនថាអូឯងដឹងអត់អូកូនអើយប៉ាមិនចូលចិត្តគ្រូគង្វាលនោះទេចេះមួយជាមួយទេកុំនិយាយដើមពីគ្រូគង្វាលនៅមុខកូនឡើយអ្នកបំផ្លាញការសង្គ្រោះរបស់កូនហើយគេនឹងចេញពីពិហីនិយាយទៅគ្រូគង្វាលកុំទៅរកកូនកុំទៅក្រោមទៅលើវិញពេលមានចំនួនអាមែនគឺអ្នកអាចនិយាយនាំម្នាក់ឬពីរអ្នកទៅនិយាយជាមួយទៀតពួកអីដឹងហេតុអីហ៎ដឹងមិនទេជាមួយមនុស្ស2អ្នកឬ3អ្នកប្រហែលអ្នកអាចខុសដែរជាងពេលដែលយើងនាំ2អ្នកឬ3អ្នកឡើងទៅដែលមានទស្សនៈធំជាងរឿងនោះ2ឬ3អ្នកនោះអាចនឹងនិយាយថាខ្ញុំគិតថាអ្នកឯងខុសដែរត្រូវតែផ្លាស់ប្រែមានហៅថាគណៈកម្មការមនុស្ស2 3អ្នកព្រមព្រៀងជាមួយគ្នាមុនហើយបើបញ្ហានោះមិនដោះស្រាយទេឧទាហរណ៍នៅពីហេយើងមានពេលមួយយើងមានស្ត្រីម្នាក់ក្នុងក្រុមជំនុំដែលប្រកាសថាជាហោរាហើយគាត់នៅតែបង្រៀនថាព្រះយេស៊ូវនឹងយាងមកវិញនៅឆ្នាំ1992នេះបើខ្ញុំមិនច្រឡំជាងខ្ញុំហៅគាត់មុនប្រឈមនឹងគាត់ម្នាក់ទល់ម្នាក់ហើយខ្ញុំសរសេរអ៊ីមែលទៅកាន់ក្រុមជំនុំអូវឡេពតិរថាព្រះយេស៊ូវយាងមកនៅឆ្នាំ1992គ្រូទាំងអស់ប្រាប់ថាអត់ទេយើងអត់ដឹងថាពេលណាព្រះយេស៊ូវយាងមកវិញទេខ្ញុំទូរស័ព្ទទៅស្ត្រីនេះហើយប្រាប់ថាសូមឈប់បង្រៀនក្រុមជំនុំអំពីការនេះតទៅទៀតគាត់អត់ស្ដាប់ខ្ញុំទេគាត់បន្តបង្រៀនក្រុមជំនុំទាំងមូលថាព្រះយេស៊ូវយាងមកវិញនៅឆ្នាំ1992បន្ទាប់មកខ្ញុំនាំអ្នកដឹកនាំ2អ្នកទៀតមកអង្គុយជាមួយនាងហើយខ្ញុំនាំអ្នកដឹកនាំ2អ្នកនិយាយទៅគាត់សូមឈប់និយាយមិនមានក្នុងកម្ពីទេអូនិយាយចឹងអ្វីៗដែលអ្នកឮតាមគេហទំព័រ YouTubeឬ website ណាក៏ដោយអូនឹងមានជួយផែនដីនៅភៀកខាងលិចនៅ West Coast សូមពិនិត្យជាមួយព្រះគម្ពីរកំដេញតាមទំនាយគ្រោះថ្នាក់ព្រោះអីទំនាយអាចឈិញពីមាត់មនុស្សមិនមែនមកពីព្រះអូខេ
អញ្ចឹងត្រូវពិនិត្យអ្វីទាំងអស់ជាមួយព្រះគម្ពីរស្ត្រីនេះថ្លែងទំនាយថាព្រះយេស៊ូវយាងមកវិញនៅឆ្នាំ1992ខ្ញុំថាអត់ទេសូមបញ្ឈប់ហើយគាត់អត់ឈប់ទេក្រោយពីការប្រជុំលើកទី2ជាមួយពួកចាស់ទុំបន្តមកទៀតខ្ញុំថាអ្នកត្រូវចាក់ចេញពីវិហារនេះហើយខ្ញុំប្រកាសប្រាប់ក្រុមជំនុំទាំងមូលខ្ញុំសុំទោសខ្ញុំត្រូវតែសុំឲ្យស្ត្រីនេះចេញពីព្រះវិហារនេះហើយព្រោះគាត់បង្រៀនគោលលទ្ធិខុសឆ្គងបាយបាយហើយគាត់ចាក់ចេញមិនអាចនៅបានទេចឹងខ្ញុំអនុវត្តការនេះនៅប្រហែលឆ្នាំ1989អញ្ចឹងខ្ញុំចង់ឲ្យលោកអ្នកដឹងអំពីក្រុមជំនុំនេះបើបង្រៀនខុសឆ្គងយើងប្រជុំនឹងអ្នកហើយហើយយើងនឹងនាំ2ឬ3អ្នកប្រជុំនឹងអ្នកហើយបើអត់ឈប់ទេអ្នកត្រូវចាក់ចេញខ្ញុំនៅទីនេះមិនមែនផ្គប់នរណាម្នាក់ទេខ្ញុំត្រូវការពារពួកជំនុំគ្មានគុលធិខុសឆ្គងទេនៅទីនេះអាមែនបើអ្នកចូលមកទីនេះពេលមួយបរោះម្នាក់ដើរចូលមកមានធំដើរចូលមកខ្ញុំនឹងអ្នកគ្រូដាតាមមើលគាត់មកអោបស្រីក្មេងក្មេងតែពេលក៏ជួបបរោះហើយតែពេលឃើញស្រីក្មេងអោបក្រោយបន្តិចមកខ្ញុំនៅអ្នកគ្រូដាដើរទៅនិយាយនឹងគាត់ថាដោយផ្ទាល់ខ្ញុំមិននិយាយដើមពីគាត់ទេខ្ញុំអត់ប្រាប់នរណាទេខ្ញុំដើរទៅគាត់ហើយប្រាប់ថាអ្នកត្រូវតែឈប់បែបដែលតាអោបស្រីក្មេងក្មេងនៅពីនេះគាត់ក៏ចាក់ចែងបាត់ទៅខ្ញុំការពារក្រុមជំនុំនេះគ្មានបរោះណាចូលមករំលោភស្ត្រីណានៅពីនេះបានឡើយគ្មានផ្លូវទេខ្ញុំប្រកាសប្រជាខ្ញុំជាអ្នកកងវិលខ្ញុំមើលទៅស្លូតបូតទុនភ្លន់ប៉ុន្តែអាមែនអញ្ចឹងលោកអ្នករៀនពីរបៀបដោះស្រាយចំនួននៅទីនេះខ្ញុំសូមអានជាចុងក្រោយម៉ាថាយទៀតហើយជំពូក18ខ19មួយទៀតខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាក្នុងចំណោមអ្នករាល់គ្នាប្រសិនបើពីរអ្នកនៅលើផែនដីព្រមព្រៀងគ្នាទូលសូមអ្វីក៏ដោយនោះព្រះបិតារបស់ខ្ញុំដែលគង់នៅឋានសួគ៌នឹងសម្រេចឲ្យអ្នករាល់គ្នាមិនខានបើចង់ឲ្យព្រះឆ្លើយតបការអធិដ្ឋានដោះស្រាយចំនួនឲ្យឆាប់តាមដែលអាចធ្វើទៅកើតវិលមករកភាពព្រមព្រៀងភាពតែមួយវិញនៅផ្ទះរវាងអ្នកជាប្តីជាប្រពន្ធក្នុងក្រុមជំនុំក្នុងក្រុមតូចពេលអ្នកអធិដ្ឋានព្រះនឹងឆ្លើយតបហើយអ្នកនឹងឃើញការអស្ចារ្យអាមែនកុំឲ្យអរិយឈ្នះនោមកឆ្លោះប្រកែកលេងលះហើយបែកបាក់នោះឡើយហើយបន្តចំនួនរៀនបានខ្លះទេគ្រប់គ្នាថាព្រមខណ្ឌយើងតើខ្ញុំគួរតែធ្វើកដាស់ហើយឲ្យលោកអ្នកចុះហត្ថលេខាទេដៃប្រពន្ធគួរអត់សញ្ញាអត់ហេតុអីក៏ស្ងាត់មែនមានន័យថាយើងអត់មានព្រមខណ្ឌយើងអូខេចុះព្រមខណ្ឌខ្ញុំតើលោកអ្នកអនុវត្តព្រមខណ្ឌខ្ញុំឬទេពាក្យទន់ភ្លន់ស្ដាប់សិនហើយសុំការអត់ទោសហើយពិនិត្យមើលខ្លួនឯងមុនអាមែនព្រះបិតាអើយអរព្រគុណដែលបង្រៀនយើងខ្ញុំយើងពិតជាស្រឡាញ់ព្រះបន្ទូលទ្រង់ព្រះគម្ពីរគឺជាតម្រាដ៏អស្ចារ្យបំផុតក្នុងជីវិតយើងខ្ញុំហើយផ្លូវទ្រង់ជាផ្លូវដ៏វិសេសបំផុតសម្រាប់យើងខ្ញុំព្រោះទ្រង់ជាព្រះអតិកោយើងខ្ញុំព្រះម្ចាស់អើយ
យើងខ្ញុំចង់ប្រើព្រះតម្រារបស់ទ្រង់គឺព្រះគម្ពីរដែលជាគូលណែនាំយើងខ្ញុំហើយយើងជឿថាពេលដែលយើងប្រព្រឹត្តតាមអ្វីដែលព្រះគម្ពីរចែងយើងនឹងមានជោគជ័យចម្រុងចម្រើនជាជំនះហើយយើងនឹងបានជាអំបិលជាពន្លឺដែលមិនត្រឹមតែជាកូននឹងចៅយើងខ្ញុំប៉ុណ្ណោះតែទៅកាន់អ្នកជិតខាងនិងមនុស្សនៅលើពិភពលោកផងដែរហើយមនុស្សជាច្រើននឹងចូលមកស្គាល់ព្រះយេស៊ូវកូនរបស់យើងនឹងស្គាល់ព្រះយេស៊ូវព្រោះគេឃើញឋានសួគ៌ក្នុងជីវិតយើងខ្ញុំគេឃើញស្តេចស្រឡាញ់គេឃើញប្រាជ្ញាពីព្រះនៅក្នុងជីវិតយើងខ្ញុំយើងអរព្រះគុណទ្រង់ណាស់ខ្ញុំជឿហើយប្រកាសថាយើងទាំងអស់គ្នាដើរដោយស្តេចស្រឡាញ់យើងនឹងមានសុខភាពល្អយើងនឹងមិនឈឺយើងនឹងរស់នៅអាយុវែងហើយយើងនឹងបានជាព្រះពរដល់ជាតិសាសន៍អរព្រះគុណព្រះបិតាក្នុងព្រះនាមព្រះយេស៊ូវអាមែនអាមែនអរគុណព្រះយេស៊ូវអរគុណណាស់ដែលស្ដាប់ស្ដីបង្រៀនទាំងមូលព្រះគម្ពីរបាននិយាយនៅទំនុកកាំងជំពូក1ខ2ដល់ខ3អ្នកនោះត្រេកអរតែនឹងព្រះបន្ទូលព្រះសេចក្ដីគិតពីបទគម្ពីរទាំងយប់ទាំងថ្ងៃអ្នកជាដើមឈើដែលដាំនៅក្បែរផ្លូវទឹកបង្កើតផលផ្លែរៀងរាល់ខែមិនដែលជំរុះស្លឹកឡើយតែងតែលូតលាស់ឡើងជានិច្ចខ្ញុំជឿថាពេលលោកអ្នកជាអ្នកធ្វើតាមព្រះបន្ទូលព្រះលោកអ្នកតែងតែលូតស្រស់បោះជានិច្ចហើយព្រះម្ចាស់នឹងប្រទានពរលោកអ្នកហើយលោកអ្នកនឹងបានជាព្រះពរដល់ប្រជាជាតិពេលប្រទានពរសូម Subscribe Channel របស់យើងខ្ញុំសូមចុច Like ហើយខ្ញុំនឹងជួបលោកអ្នកនៅមេរៀនក្រោយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទខ្ញុំបង្គាប់ឲ្យអ្នកបានជាសះស្បើយពីអស់ទាំងជំងឺរោគគៀក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទចូលឲ្យបានសះបែកបាក់ទៅហើយលោកអ្នកនឹងរួចពីចំណងហើយលោកអ្នកនឹងមានពេញដោយព្រះពររបស់អាប់រ៉ាហាំព្រះពរនោះនឹងតាមអ្នកជាប់ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទខ្ញុំបង្គាប់ឲ្យភាពក្រីក្រចាក់ចេញពីអ្នកទៅហើយព្រះពររបស់ព្រះសន្តិទ្ធលើលោកអ្នកសូមព្រះម្ចាស់បានផ្សាយមកលើជីវិតលោកអ្នកនៅព្រះគុណព្រះពរអំណរជំនឿសេចក្តីសុបិនរស់ការសន្តោសប្រណីហើយអ្នកនឹងស្គាល់ព្រះម្ចាស់ជាព្រះរបស់អ្នកតាមរបៀបយ៉ាងស្និទ្ធស្នាលលោកអ្នកជាមនុស្សនៃជំនឿដែលព្រះអង្គនឹងឆ្លើយតបការអធិដ្ឋានហើយព្រះនឹងទទួលគ្រប់ទាំងសេរីរុងរឿងខ្ញុំបង្កប់ឲ្យភ្នំក្នុងជីវិតលោកអ្នកត្រូវពង្រៀបចុះហើយអ្នកនឹងមានការទំនុះទំលាយដោយអំណាចអតិធម្មជាតិការផ្គត់ផ្គង់ការប្រោះឲ្យជាជំនះនៃព្រះរាជរបស់ព្រះនឹងតាមលោកអ្នកជាប់ហើយលោកអ្នកនឹងធ្វើជាស្មោះបន្ទាល់នៅជំនាន់នេះសូមព្រះម្ចាស់ប្រទានពរក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ